បាយយូនវីដេអូនេះឆាចោលឆាចោលបាទបណ្ណាយកប៉ុណ្្នឹងទៅបាទអញ្ចឹងទៅសិនណាបងចោលបងអឺមកយបងមិនចាក់មកមួយជួយបាយអើយដល់កហើយអាគេថតវីដេអូអញមកអាញ៉េញ៉ៃញ៉េញ៉ៃចាប់ទៅមួយនេះតែមិញថៃបានចពុកជើងបងទៅមិញនឹងចពុកតាក់ជើងហ្នឹងឲ្យចូលមកទៅអីដែរចុះចូលទៅមើលឃើញបាញ់ធ្វើមីទៅដងពេះហើយឡើងឈួយពេញទៀតអញអញមិនសមូអើយដល់ខដល់មកវិញចឹងតំតំមិនមិញអត់មានចេតនាគឺតាក់ជើងទៅហ្មងអត់មានចេតនាអីទាំងអស់អូដល់កអញតែប៉ុណ្្នឹងញ៉ោទៀតចំណេញគ្រប់ត្មងមិនតាន់ធ្វើវីដេអូចោលផងមិញកពុំមីអលីងបាត់ឯណាខែបានហូវ៉ាត់ខ្ញុំឃើញអីគេឈួយឈួយទៅដល់ពេលឃើញអាមួយរត់ទៅមកអត់ចេះមើលលើមើលក្របអីស្រួលបួលហែងអូយបងណាមានចេតនាដល់យើងចង់នេះអ្ហ៎ដៃនេះងាប់ហ្នឹងឡើងហោមមិញចូលជាមួយអីគេមិញល្មមទៀតទេសំតបមានចេតនាឯងចោលឈឿនទៀតណាអឺតោះតលីពេងកាឡាបាយដែរអានបាយធ្វើមីធ្វើអាចអីទេថ្ងៃហ្នឹងអបៃមីមីមិនជួយតបជួយតបអីបើអត់ដឹងអីផងនោះមិញឈរមើលឲ្យថតថតរូបលេងទៅព្រោះទៅទាំងអស់គ្នាឯងមានដឹងផងនោះចប់ហើយហើយលេងបោះទៅដល់កលៀតលែងលបងសំខាន់មីឲ្យឯងធ្វើចិត្តហើយឲ្យថាធ្វើវីដេអូដើម្បីផុសឥឡូវគិតមិនមីធ្វើឲ្យមីកពប់អលីទៅមើលមីមិនខ្ញុំមើលមីខ្ញុំទៅមើលមើលខ្ទេចអស់ហើយងัวធ្វើអីបងចឹងចឹងនេះបាត់អីផោះទៀតបាត់អីហ្នឹងបាត់អីផោះទៀតឥឡូវនេះណូបាត់មួនចឹកខ្ទេចចោលអត់បាត់អីចេញវីដេអូទៀតបាត់ចេញគេចេញអីទៀតបើវីដេអូបើមីវាចូលទៅលើដីអស់ហ្នឹងជាចោលយើងឆ្លងតែពីរឆ្នាំនេះមិនដឹងជាស្អីសារនេះតែឯងថតវីដេអូចប់សិនអត់មិនយល់លើឡានលើដួលប្រកាច់ប្រកិនពេញហ្នឹងគាត់បានស៊ីផងសំខាន់ដល់បានស៊ីអត់ទៅឲ្យទៅបានធ្វើវីដេអូឲ្យដល់ចប់ទៅយើងបានផុសវីដេអូទៅតែឥឡូវនេះមានអីទៀតមីអស់ទៀតហើយលើធ្វើសាក់ដើមប្រើពេលទៀតបីយូវីដេអូនេះឆាចោលឆាចោលបាទបណ្ណាយកប៉ុណ្្នឹងទៅបាទអញ្ចឹងទៅសិនណាបង